សារគិលាគងយុទ្ធពលខេមរៈបុមមិនបានធ្វើពិធីប្រកាសសមាជិកក្រមប្រឹក្សាគិលាគងយុទ្ធពលខេមរៈបុមមិនក្រោមមតិបដិភិបនាយឧត្តមសនីខឹមប៊ុនសុងរដ្ឋលេខាធិការក្រសួងកាពីជាតិនឹងជាប្រធានក្រុមប្រឹក្សាគិលាគងយុទ្ធពលខេមរៈបុមមិនប្រមទាំងឯកឧត្តមជាសមាជិកគណៈកម្មាធិការប្រតិបត្តិជាច្រើនរូបទៀតនៅសារប្រជុំក្នុងបរិវេណមជ្ឈមណ្ឌលគិលាគងយុទ្ធពលខេមរៈបុមមិនស្ដាតចាស់នាព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2023 យោងតាមរបាយការណ៍ সং ខេបរបស់ឧត្តមសេនីយ៍តាមឿនអនុរដ្ឋលេខាធិការក្រសួងការពិជាតិ តតួលបន្តុកការងារកីឡាកងយុទ្ធពលខេមរៈភូមិន្ទនិងជាអនុប្រធានអចិន្ត្រៃយ៍ក្រមប្រឹក្សាកីឡាកងយុទ្ធពលខេមរៈភូមិន្ទបានបញ្ជាក់ថាក្រមប្រឹក្សាកីឡាកងយុទ្ធពលខេមរៈភូមិន្ទបានដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងនិងពង្រីកការងារកីឡារបស់កងយុទ្ធពលខេមរៈភូមិន្ទបង្កើនកិច្ចសហប្រតិបត្តិការជាមួយក្រសួងអប់រំយុវជននិងកីឡានិងគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជា ជាស្ដែងការពីព្រឹត្តិការកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាកេមលើកទី12ឆ្នាំ2023កន្លងទៅដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ទាំងមន្ត្រីគ្រូបង្រឹកក្រមកីឡាកីឡាករនៃក្រមការមើលថែពីសํานាក់ក្រមព្រឹក្សាកីឡាកងយុទ្ធពលខេមរៈពុមិនជាច្រើនប្រភេទកីឡាបានចូលរួមចំណាយចូលរួមជួយក្នុងប្រតិការដ៏ធំជាប្រវត្តិសាស្ត្ររបស់ជាតិមួយនេះតាមចំណេះជំនាញរហូតទៅបានលទ្ធផលល្អគួរជាទីមោទនៈក្នុងនាមជាប្រធានក្រមព្រឹក្សាកីឡាកងយុទ្ធពលខេមរៈពុមិនអាយដំខំប៊ុនសុងក៏បានកោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ មន្ត្រីគ្រូបង្វឹកក្រមកីឡាកីឡាករនីទាំងអស់រហូតទទួលបាននៅស្្នាតដៃជាច្រើនជួនអង្គភិបកីឡាកងយុទ្ធពលខេមរៈពុមិនជាពិសេសមានស្្នាតដៃជួយលើកបុកមាត់ជួនប្រទេសជាតិឯកឧត្តមបានបន្តថាដោយសារមានការមានការវិវាទនិងមានការរីកចម្រើនពី1ឆ្នាំទៅ1ឆ្នាំលើវិស័យកីឡារបស់កម្ពុជាផងនោះក្រមប្រឹក្សាកីឡាកងយុទ្ធពលខេមរៈពុមិននឹងរៀបចំកែស្រួល នឹងបំន្ថែមសមាជិកសមាជិកប្រតិបត្តិតាមជំនាញផ្សេងដើម្បីធ្វើយ៉ាងណារួមគ្នាជួយអភិវឌ្ឍវិស័យកីឡាកម្ពុជាពលខេមរៈពំមិនក៏ដូចជារួមចំណាយជួយលើកស្ទួយវិស័យកីឡារបស់កម្ពុជាឲ្យកាន់តែរីកចម្រើនទៅមុខបន្ថែមទៀតស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាកីឡារសក្នុងសន្តិភាព